ចឹងគួយទៅប្រើអរិថាយហែលរបស់គួយសុខភាពសំខាន់ណាស់ហើយបើគួយរសារសុខភាពហើយគួយទៅធ្វើមកទៀតដើម្បីឲ្យអនាគតគំនិតបានជោគជ័យ start build meaningful connection ចាប់ផ្ដើមតំណតំណងមិត្តភាពដែលមានខ្លឹមសាររបស់យើងអ្នកមាត់ស្អុយដាក់ចេញអ្នកបកែងសំរឿងកុំពាក់ព័ន្ធជាមួយអ្នកដែលថាហៅនៅស៊ីផឹកគឺគ្រប់អានបានតែមិនមិត្តភក្តិអ្វីអ្វីដែលក្មួយធ្វើវាប៉ះតកិច្ចទាំងអស់ក្មួយដឹងអីទឹកក្នុងពីងមកពីងក្មួយលាក់ថ្មមកក្របទៅវាអង្គើចឹងដូចគ្នាដែរអ្វីក្មួយធ្វើឥឡូវវាអង្គើអង្គើហ្នឹងវាជាអត្តពលឡើងឯក្រោយក្មួយនិយាយឯក្រោយក្មួយធ្វើប៉ះមួយសកម្មភាពមួយក្មួយត្រូវតែប្រយ័ត្នមិនមែនថាខ្ញុំក្មេងទេតាមដំណើរទៅអត់ទេចឹងគឺសំខាន់បំផុត your action will shape your reputation and relationship សកម្មភាពរបស់ក្មួយវានឹងប៉ះអត្តពលនិងកិត្តិយសរបស់ក្មួយហើយនឹងប៉ះកិត្តិយសរបស់ជំនាក់ជំនួយរបស់អញ្ចឹងក្មួយធ្វើអីក៏ដោយក្មួយត្រូវគិតក្មួយត្រូវពិចារណាក្មួយត្រូវថ្លឹងថ្លែងតើក្មួយគួរឬមិនគួរបើក្មួយថាមិនគួរគឺកុំមួយត្រូវដឹងថាសកម្មភាពរបស់ក្មួយគឺប៉ះកិច្ចទៅដល់គេឈ្មោះរបស់ក្មួយនិងតំណែងរបស់ក្មួយអញ្ចឹងការក្មួយធ្វើអីក៏ដោយក្មួយត្រូវគិតពិចារណាខ្លាំងខ្លាយហើយមួយទៀតផងដែរបើក្មួយធ្វើអីចំពោះអ្នកដទៃល្អក្មួយទទួលបានល្អបើក្មួយធ្វើអាក្រក់ក្មួយបានអាក្រក់អាហ្នឹងឧទាហរណ៍ស្ដាប់ទាំងនេះហើយក្មួយត្រូវដឹងថាការ take control of your destiny ព្រេងវាសនារបស់នេះខ្លួនមុននឹងឲ្យអំណាចខ្លាំងណាស់ទៅលើអនាគតរបស់ខ្លួនអញ្ចឹងមានតែធ្វើអីក៏ដោយកុំប្រេសំព្រួលមួយត្រូវមានចំហខ្លួនឯងមួយត្រូវថាមួយជាម្ចាស់ការខ្លួនឯងក្មួយអត់ពឹងផ្អែកតាមខ្យល់តាមយថាកម្មមួយអត់ពឹងផ្អែកទៅតាមបព្វពួកតាមមិត្តភក្តិទេបើទាំងអស់នេះថាអូអាមួយអាគាត់អូអាមួយអាគាត់មួយគាត់ណែខ្ញុំចេះតែនិយាយគេប្រើប្រាស់យើងអត់ទាន់ស្គាល់គេច្បាស់ផងនេះហើយទៅដល់គេបោកគេអូនកុំភ័យតោះតាមមួយខ្ញុំហើយអាហ្នឹងយើងជា hero មួយអញ្ចឹងក្មួយត្រូវដឹងថា action របស់ក្មួយ destiny របស់ក្មួយ will ណា give power will earn you power will earn you respect and shape your future អញ្ចឹងសំខាន់ណាស់ហើយមួយទៀតផងដែរក្មួយត្រូវដឹងថាតើយើងត្រូវធ្វើម៉េចដើម្បីឲ្យអនាគតយើងល្អទី1ត្រូវ define ឲ្យវិយមន័យនៃ goal របស់យើង goal របស់យើងស្អីគេអនាគតរបស់យើងយើងចង់ធ្វើអីបើយើងអត់មាន goal យើងអត់មានប្រាថ្នាអានឹងអនាគតយើងអស់បាត់អត់មានអីបាត់អញ្ចឹងដើម្បីឲ្យយើងខាងអនាគតយើងអ្វីយើងធ្វើឥឡូវនេះទី1យើងត្រូវដឹងអនាគតរបស់យើងអនាគតរបស់យើងគឺ define ដោយ passion របស់យើងទៅទាន់ហានៃអចិន្ត្រៃយ៍ដែលយើងធ្វើឲ្យយើងជោគជ័យក្នុងប្រចាំជីវិតទាន់ហាជោគជ័យដែលធ្វើយើងជោគជ័យប្រចាំជីវិតដែលធ្វើមិនចេះធុញហើយធ្វើល្អហើយធ្វើឲ្យយើងជោគជ័យអាហ្នឹង passion គឺថាទាន់ហាជីវិតធ្វើឲ្យយើងជោគជ័យថ្លៃថ្នូរបបប្រែមកអញ្ចឹងខុសពី habit គឺចំណង់ចំណូលចិត្តបាទអញ្ចឹងទី1 define យំនឹងហើយ then keep learning ពីអាហ្នឹង learn ពីអាហ្នឹងប៉ុន្តែទី1ក្មួយត្រូវ define សិនព្រលឹងដួងពេជ្រក្មួយនៅណា goal របស់ក្មួយនៅណាបើក្មួយបាន define អាហ្នឹងហើយក្មួយទៅលើនៅណា keep learning ពីអាហ្នឹងបើក្មួយ learn ពីអាហ្នឹងយូរចាប់ពុយនឹងទទួលវាបានកំរោបរាជ័យខ្ញុំហ៊ានណល់ហ្មងហើយបើក្មួយធ្វើនឹងបានក្មួយធ្វើទី3រក្សាសុខវាបានល្អបើក្មួយធ្វើមិនក្តាំងតែក្មួយរៀនដល់តោះភ្លឺហើយញ៉ាំចឆុងតែមីកំប៉ុងអញ្ចឹងក្មួយចង់ដល់ណាក៏ដោយ keep learning មិនអត់បានការទេព្រោះចង់ប្រើក្មួយចេះរើយទៅបាត់ហើយអញ្ចឹងក្មួយត្រូវប្រើ authority hell របស់ក្មួយសុខភាពសំខាន់ណាស់ហើយបើក្មួយរក្សាសុខភាពហើយក្មួយទៅធ្វើមកទៀតដើម្បីឲ្យអនាគតក្មួយបានជោគជ័យ start build meaningful connection ចាប់ផ្ដើមតំណតំណងមិត្តភាពដែលមានខ្លឹមសាររបស់យើងអ្នកមាត់ស្អុយដាក់ចេញអ្នកបកែងសំរឿងកុំពាក់ព័ន្ធជាមួយអ្នកដែលថាហៅនៅស៊ីផឹកគឺគ្រប់អានបានតែមិនមិត្តភក្តិអូខេពួកម៉ាក់តោះជូនបកែងទៅដាក់ចេញមក
អត់ស្ត្រើអត់ស្អប់ក៏មិនមែនមិត្តអញ្ចឹងចាប់ផ្ដើមតំណាក់តំណងតំណាគេសាស្ត្រាចារ្យដ៏អស្ចារ្យរបស់យើងតំណាគេមិត្តដែលយើងហែងធំឲ្យគេអាចស៊ីហើយដាក់បាយើងលើស្មាគេបានគេអត់ទៅយកប្រវត្តិចោលរបស់ចៅរបស់យើងតំណាគេដែលយើងទៅអង្គុយ council បានហើយរឿងរបស់យើងនៅក្នុងលក្ខណៈទឹកចិត្តរបស់គេណាតំណាគេយើងគួរនិយាយឲ្យអត់អវ័យយើងដើម្បីបំភ្លឺផ្លូវយើងមនុស្សមានអាវុធបុត2អាខ្លះបំភ្លឺយើងហើយដើម្បីឲ្យយើងភ្លឺហើយតែធ្វើទៅយើងចាំយកផលប្រយោជន៍ខ្លួនអាហ្នឹងធាក់បីជើងឆ្ងាយពីមុខព្រោះមនុស្សចឹងគឺសបោនៅលោកនេះប៉ុន្តែយើងគុំតែមនុស្សបោសុតដែលមនុស្សបោសុតពិតគឺមនុស្សតែគេមានហើយគេអត់ចង់បានយើងមនុស្សគឺសបោហើយគេអត់ចង់បានយើងទេមនុស្សគេទលំទលាហើយគេចង់បានយើងទេហើយមនុស្សគេចិនរើសហើយគេអត់ចង់អីបានយើងទេហើយមនុស្សនឹងគេចែកច្រើនហើយគេអត់ចង់ឲ្យយកទៀតទេណាហើយមនុស្សក៏ហោហៀហើយទាំងទឹកចិត្តទាំង personality ណាទាំង action ទាំងអស់ដែលគេអត់ចង់បានទៀតទេ they have everything on promo មនុស្សណាគំរូមនុស្សដែលមានតណ្ហាមនុស្សនឹងមានតណ្ហាគំយកជា model គំចូលជា mentor គំយកជា idol គឺគ្រោះថ្នាក់ហើយបើក្មួយបានធ្វើ a build meaningful connection ហើយក្មួយត្រូវ adapt to change មានថាហ៊ានប្រែប្រួលបែបបត់ទៅតាមស្ថានភាពទៅតាមទិដ្ឋអាកាសទៅតាមការប្រែប្រួលព្រោះជួនកាលយើងដាក់ខ្ចង់ទៅយើងទៅស្រាប់វាងាក់ទៅបន្តិចយើងផ្ងាជើងយើងអត់ចេះត្រៀមខ្លួនដើម្បីទប់ទល់ចោលជុះដើម្បីទប់ទល់ទឹកហូរមកដើម្បីស្ពានទៅត្រូវហក់ពីចង្ហៀនបណ្ដល់អីចឹងយើងគាត់ទៅដើរសង្កឹមទៅដើររហូតដល់ពេលត្រូវតែមានកងាក់មួយទៅយើងហក់តិចទៅកុំឲ្យវាដួលបាទហើយប្រឹងជើងຕົកតិចទៅកុំឲ្យខ្យល់បាយបាក់ផក់បាត់អីចឹងណាទាំងអស់ហ្នឹងគឺសំខាន់ណាអញ្ចឹងក្មួយត្រូវតែ adapt to change ក្មួយត្រូវដឹងថាក្មួយត្រូវតែ give back មិញខ្ញុំនិយាយទាំងអស់មិនសិត take ណាប៉ុន្តែក្មួយត្រូវ give back ចង់ស្ដាប់ពីគេចង់បានពីគេចង់តែឡូឡពីគេទាំងអស់សិតមីតែក្មួយដែលផ្ដល់ភាពស្ដាប់គេម្ដងវិញហ៎ធ្វើមិត្តភក្តិគេល្អម្ដងវិញហ៎លើកស្ទួយគេម្ដងវិញហ៎ហើយមិនធ្វើគេម្ដងវិញហ៎ហើយជាមិត្តល្អគេម្ដងវិញហ៎យើងចង់បានមិត្តល្អចង់បានអីល្អទៅតែយើងដែរទៅវិញហ៎បាទ give back ហើយបើយើងចេះ give back there's a lot of challenge along the way មានការពូបញ្ជាច្រើនណាស់បើនឹងអូជីវិតទៅវិញទៅមកអញ្ចឹងវាមាន flow វាមិន flow ទៅវិញអញ្ចឹងណាមិន flow អញ្ចឹងណាវា flow ងាក់ងក់ហើយអញ្ចឹងវា flow ជ្រះចេះទៀតហើយវាមកស្ទើរពីលើពីក្រោមដូចតលេអញ្ចឹងហើយឲ្យតលេវាមិនត្រង់អញ្ចឹងរហូតហើយឲ្យតលេទៅឲ្យវាទៅអញ្ចឹងវាងាក់តិចហើយវាមកវិញងាក់ទីមកវិញហើយឲ្យបានវាងាក់អញ្ចឹងដឹងហេពពោះលោកលោកអញ្ចឹងវាវិលផែនដីយើងវាវិលទៅវាវិលវាបទាញហ៎អញ្ចឹងតលេវាបទាញទៅបទាញមកអញ្ចឹងអញ្ចឹងតលេអត់ដែរហូរត្រង់ជាងទេណាដោយសារផែនដីយើងវាវិលវាវិលទៅអាគេហៅថា gravity វាទាញទៅទាញមកអញ្ចឹងមិនតលេអញ្ចឹងអញ្ចឹងមកជីវិតដូចគ្នាអញ្ចឹងដែរពោពេញដោយ challenge ពោពេញដោយប្រកួតប្រជែងពោពេញដោយចាក់កាប់ចាក់ពោពេញដោយជូចត់ដូច្នេះហើយយើង must stay positive តែតែមានសតិភិនិយមមានន័យថាយើងត្រូវ be optimistic be positive ខ្ញុំគិតចឹងប៉ុន្តែមិនចាំតែត្រូវរហូតទេខ្ញុំចង់បានចឹងប៉ុន្តែខ្ញុំមិនបានតែរហូតចឹងទេហើយមិនថាខ្ញុំអត់បានរហូតចឹងចឹង plan របស់ខ្ញុំប្រាជ័យទេ no there's always storm តែតែមានខ្យល់ព្យុះតែតែមានទឹកហូរតែតែមានជាមានចុះទាំងអស់ challenge ទាំងអស់ប៉ុន្តែ I will never give up my damn dream. I won't give up my damn dream. I won't give up my damn goal. ខ្ញុំមិនងាយបោះបង់នៅក្រីសម័យរបស់ខ្ញុំតែខ្ញុំ build តាំងពីពលឹងដួងពេជ្រទូប៉ូលីពលឹងចេះទៅជាពេជ្រមហាភ្លឺអស្ចារ្យនឹងទេ ក្មួយត្រូវមានឆន្ទៈមោះមុតចឹងអានឹងហើយដែលជាពលឹងដួងពេជ្រយើងខំ build រហូតដល់ទឹកដៅណាមួយដែលជាព្រលឹងនៃជីវិតរបស់យើងហើយមិនធ្វើប៉ុណ្ណឹងទេមួយទៅតស៊ូឲ្យបានកន្លែងហ្នឹងណាមួយនឹងស្វែងយល់ថាខ្ញុំយំបងក្បាលនឹងជាងរាប់មិនអស់ខ្ញុំយល់រហូតចង់សលឹងមើលឃ្លីវាបៀងហក់ទៅប្រមាណដងមិនអស់
ខ្ញុំចូលមកឲ្យដេកក្នុង hospital ប្រហែលដងមិនអស់ខ្ញុំយំហើយដេកក្នុងផ្ទះចាក់សោចោលអត់ហ៊ានចេញទៅក្រៅអត់បាយញ៉ាំ3ថ្ងៃមិនអស់ហើយចុងក្រោយពេលចេញទៅចាក់សោទៅញ៉ាំបាយពួកអស់ឃ្លានខ្លាំងពេក3ថ្ងៃគេចាក់សោចោលពីយកផ្ទះពួកអត់លុយឲ្យគេខ្ញុំធ្វើតេស្តហ្នឹងឲ្យធ្វើឲ្យអានអានគេអានដល់ម៉ោង10គេដេកអស់ហើយខ្ញុំវាមិនដឹងអាភាសា Dem language ហ្នឹងវាស្អីគេព្រោះមិនមែនភាសាខ្ញុំខ្ញុំអាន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 ទៅអានមកកពរហ្នឹងឯងដេកលួចបាត់ទៅមួយទឹកជះទឹកមួយទឹកជះហើយមិនដឹងតែខ្លួនឯងវាខ្សោយទៅដល់សហរដ្ឋអាមេរិកទាំង4ឆ្នាំចូលដល់ college ចូលដល់ college ចូលដល់ medical school វាអត់ដឹងក្បាលកន្ទុយឬ zombie មែនតើណាដល់ហើយទៅដល់ម៉ោង4ភ្លឺទៅប្លង់ធ្លាក់ហើយដល់វាវាតូចចិត្តប៉ុណ្ណាអញ្ចឹងអាទាំងអស់ហ្នឹងដែរយើងឆ្លងភ្លើងផ្លងឆ្លងបលាផ្លងឆ្លងគ្រោះផ្លងឆ្លងលួសផងណាប៉ុន្តែយើងនៅតែយើងសាច់របួសនៅជាសាច់ល្ហែកនៅបិទចិត្តឈាមលិចនៅរស់បានក្បាលបោកក៏មិនទាន់ខូចគួរដែរបើសិនតែមានអាណាគេថាធ្វើខ្លាំងជាងនឹងទៀតណាខ្ញុំសូមតែលោកជង្គង់សាពះហើយខ្ញុំសូមធ្វើមិត្តពីពោះជីវិតណាបើយើងស្វិតនឹងគេស្វិតជាងយើងហើយខ្ញុំចង់បានអានឹងទៀតដើម្បីធ្វើជារូបមន្តជីវិតតស៊ូខ្លាំងណាស់បើយើងចង់បានអីអត់មកសួរទេក្មួយក្មួយពិបាកណាស់ជីវិតប្រែប្រួលអត់ឋិតថេរទេដូច្នេះហើយគេនិយាយថាកុំតន់មើលងាយខ្លួនឯងកុំតន់មើលស្រាលអ្នកដទៃកុំតោនចោលពាក្យសម្ដីហើយមាក់ងារអ្នកផ្សេង។